អ្វីទៅមានការឆ្លោះគ្នាកើតឡើងនៅក្នុងគ្រួសារឬក៏មានការឆ្លោះគ្នានៅកន្លែងធ្វើការការឆ្លោះគ្នាហ្នឹងវាកើតឡើងមកពីមូលហេតុអីហើយត្រូវចាត់ការវាបែបណាបើសិនជាអ្នកកំពុងតែមានបញ្ហាការឆ្លោះគ្នាមិនយល់ចិត្តគ្នារវាងមនុស្សនៅក្នុងគ្រួសារឬក៏មនុស្សនៅក្នុងក្រុមការងារជាមួយវីដេអូហ្នឹងគឺជារបស់អ្នកសារហេតុទី1ដែលធ្វើឲ្យមនុស្សឆ្លោះគ្នាអ្នកគ្រូចង់ប្រាប់ថានៅក្នុងសម្ព័ន្ធភាពមួយហ្នឹងមិនថាសម្ព័ន្ធភាពគ្រួសារប្រិយប្រពន្ធឬក៏សម្ព័ន្ធភាពអីក៏ដោយក្នុងការងារក៏ដោយវាតែងតែមានភាគីណាម្នាក់ដែលចង់គ្រប់គ្រងភាគីម្ខាងទៀតគឺអាចនិយាយបានថាភាគីម្ខាងឬម្ខាងហ្នឹងចង់ខ្លាចជាមេចង់ control ចង់គ្រប់គ្រងចង់គ្រប់គ្រងអ្នកផ្សេងចង់គ្រប់គ្រងមនុស្សនៅក្នុងក្រុមហ្នឹងឬក៏នៅណាម្នាក់អានេះគឺលើឧទាហរណ៍មួយបើសិនជាប្រពន្ធហើយនឹងប្តីឆ្លោះគ្នាគឺបានន័យថាមនុស្សទាំងពីរអ្នកហ្នឹងគឺមានម្នាក់ម្នេះមានប្តីឬក៏ប្រពន្ធមិនអាចចង់គ្រប់គ្រងម្នាក់ទៀតឬក៏ប្រពន្ធចង់គ្រប់គ្រងប្តីប្តីចង់គ្រប់គ្រងប្រពន្ធគឺបានន័យថាត្រូវការឲ្យខ្លួនឯងឈ្នះហើយត្រូវការឲ្យរៀបអត់តែចាញ់តែម្ដងគឺបានន័យថាយើងត្រូវតែចង់គ្រប់គ្រងសម្ព័ន្ធភាពនឹងតែម្ដងដូច្នេះបើសិនជាសម្ព័ន្ធភាពណាក៏ដោយបើសិនជាអ្នកចង់យកឈ្នះចង់យកចាញ់ចង់ឲ្យអ្នកផ្សេងចាញ់ចង់ឲ្យអ្នកឈ្នះមែននេះមានការឈ្នះចាញ់នៅកន្លែងហ្នឹងអាហ្នឹងគឺនឹងមានការឈ្លោះគ្នាកើតឡើងតែម្ដងពីព្រោះអ្នកត្រូវដឹងថាសម្ព័ន្ធភាពដែលល្អគឺมันមានអ្នកដែលឈ្នះมันមានអ្នកដែលចាញ់มันមានអ្នកណាដែលចង់គ្រប់គ្រងអ្នកណាទេប៉ុន្តែពួកយើងស្មើភាពគ្នាគ្រប់សិទ្ធិគ្នាហើយអាប្រធានបទហ្នឹងនៅឲ្យតែអ្នកគ្រូយកមកនិយាយហ្នឹងវាមិនមែនចេះតែនិយាយស្មានទេតែអ្នកគ្រូរៀនមកហើយអ្នកគ្រូសង្កេតមើលបទពិសោធន៍ផ្ទាល់ខ្លួនអ្នកគ្រូយកពីបទពិសោធន៍ផ្ទាល់ខ្លួនមកបង្រៀនអ្នកតែម្ដងថាវាកើតហេតុការណ៍ហ្នឹងឆ្លោះគ្នាដោយសារហេតុអីពីព្រោះអ្នកគ្រូមានក្រុមការងារហើយអ្នកគ្រូធ្លាប់លែងប្តីមកអញ្ចឹងគឺអ្នកគ្រូសង្កេតឃើញខ្លួនឯងថានៅពេលដែលយើងឆ្លោះគ្នាគឺយើងតែងតែមានអ្នកណាជាមេមានអ្នកណាជាកូនឬក៏អ្នកណាខ្លាំងអ្នកណាខ្សោយវាមានរឿងនឹងកើតឡើងទៅធ្វើឲ្យមានការឆ្លោះគ្នាកើតឡើងអាហ្នឹងគឺចំណុចទី1តែម្ដងដូច្នេះទៅពិនិត្យខ្លួនឯងមើលថាអ្នកមានការចង់យកឈ្នះយកចាញ់ចង់ control អ្នកដទៃតែគាត់ចង់ control ភាគីម្ខាងទៀតតែគាត់នោះអាហ្នឹងគឺចំណុចទី1ទី2មែនទេគឺអត់មានការគោរពគ្នាកើតឡើងអាសាហេតុដែលធ្វើឲ្យមនុស្សឆ្លោះគ្នាមិនថានៅក្នុងក្រុមគ្រួសារឬក៏កន្លែងធ្វើការទេគឺសាហេតុគឺមកពីអត់មានការគោរពគ្នាកើតឡើងតែម្ដងអត់មានការគោរពគ្នាបែបមិនទៅអ្នកគ្រូលើកឧទាហរណ៍មួយរឿងប្តីនិងប្រពន្ធមែនទេបើសិនជាប្តីរបស់អ្នកត្រូវចូលផ្ទះម៉ោង6ឈប់ចេញពីការងារមកចូលផ្ទះម៉ោង6ប៉ុន្តែគាត់បែរជាអត់ចូលផ្ទះម៉ោង6គាត់មកដល់ផ្ទះម៉ោង11ម៉ោង12នោះហើយអ្នកគឺភ័យព្រួយមែនទេប្តីខ្ញុំទៅណាគាត់ជួបបញ្ហាអីទេឬក៏អត់អីអញ្ចឹងអ្នកផែងខ្វល់ខ្វាយមែនទេហើយដល់ពេលគាត់អត់ប្រាប់អ្នកអត់មានតែប្រាប់អត់មានប្រាប់អីមិនទេអត់មានផ្ញើសារអត់មានអីមិនទីតែមកបាត់ឈឹងតមក12បានចូលមកដល់ផ្ទះតែម្ដងហើយនៅពេលដល់មកដល់ផ្ទះគឺអ្នកឆ្លោះគ្នាថាអ្នកសួរទៅណាមកពីណាហេតុអីមិនប្រាប់អីចេះមួយចេះពីរក៏ប្រាប់ឲ្យឆ្លោះគ្នាជាស្ដែងអាការដែរមនុស្សស្រីសួរមនុស្សប្រុសឬក៏មនុស្សប្រុសសួរមនុស្សស្រីថាទៅណាហេតុអីបានមិនទេប្រាប់ហ្នឹងអាហ្នឹងវាជាបញ្ហារឿងទេវាជាបញ្ហារបាំងបាំងមុខទេតែរឿងពិតតែបញ្ហាពិតគឺអ្នកមិនគោរពគាត់មិនគោរពបែបណាទី1អ្នកមិនគោរពពេលវេលារបស់គាត់ពេលវេលាហ្នឹងគាត់អាចនឹងចង់ទៅណាចង់ទៅណីមានណាត់មានអីអ្នកជាមួយមិត្តភ័ក្តិឬក៏ជាមួយអ្នកណាផ្សេងអីចឹងបើសិនជាអ្នកមិនចូលផ្ទះគាត់នៅបារម្ភពីអ្នកគាត់ភ័យពីអ្នកថាអើយគ្រួសាររបស់ខ្ញុំអត់ទាន់ចូលផ្ទះទេគាត់ជួបបញ្ហាអីចឹងអ្នកភ័យខាតអ្នក cancel អាពេលវេលាជាមួយណាត់អ្នកផ្សេងហ្នឹងគឺអ្នកមករើគ្រួសាររបស់អ្នកសិនអ្នកចង់ដឹងថាជួបបញ្ហាអីចឹងណាហើយមួយទៀតមែនទេអារម្មណ៍អ្នកភ័យនៅពេលដែលមនុស្សមិនទាន់ចូលផ្ទះគឺអ្នកភ័យបាត់មកប្រហែលម៉ោងអ្នកភ័យមែនទេវាធ្វើឲ្យអ្នកចលាចលវាធ្វើឲ្យអ្នកភ័យហើយដល់ពេលអញ្ចឹងទៅវាធ្វើឲ្យអ្នកដល់ពេលគាត់មិនតែមកតែគាត់ចូលមកដល់ផ្ទះវិញមានសុវត្ថិភាពវាធ្វើឲ្យអ្នកមានអារម្មណ៍ថាហេតុអីបានមិនប្រាប់ពីព្រោះខ្ញុំត្រូវខាត់ពេលវេលាត្រូវបារម្ភពីអ្នកត្រូវភ័យឈឺក្បាលអីចឹងភ័យពីអ្នកអញ្ចឹងតែអ្នកបែរជាសងំឆឹងស្ងាត់ឆឹងអត់មានប្រាប់ខ្ញុំបន្តិចតែម្ដងអូខេអញ្ចឹងគឺបានន័យថាក្នុងការគិតរបស់អ្នកគិតថាម្នាក់ហ្នឹងអត់មានខ្វល់ពីខ្ញុំអត់មានបារម្ភពីខ្ញុំអត់យល់អារម្មណ៍ថាខ្ញុំកំពុងគិតអីគាត់កំពុងតែបំពេញភាពជាមនុស្សរបស់ខ្ញុំគាត់មិនគោរពសិទ្ធិជាមនុស្សរបស់ខ្ញុំបើសិនជាគោរពគ្នាគឺនឹងមិនធ្វើអញ្ចឹងគឺនឹងមានការខ្វាយខ្វល់លើគ្នាតែម្ដងអាហ្នឹងគឺការគិតរបស់ជនរងគ្រោះមែនទេអ្នកគ្រូលើឧទាហរណ៍មួយណាការខ្វល់ខ្វាយគ្នាហ្នឹងនៅពេលដែលមនុស្សយើងមិនខ្វល់ខ្វាយអ្នកណាគឺយើងនឹងមិនសួរគឺយើងនឹងមិនអើពើអីទាំងអស់តែម្ដងright នៅពេលដែលយើងស្រឡាញ់នរណាម្នាក់យើងខ្វល់នរណាម្នាក់គឺយើងអើពើអើសួរនាំអីចឹងអាហ្នឹងគឺបញ្ជាក់ថាស្រឡាញ់បាទបញ្ជាក់ថាខ្វល់ខ្វាយប៉ុន្តែនៅពេលដែលអ្នកមិនសួរអ្នកមិន text អ្នកមិនតេមកប្រាប់អីទាំងអស់ក្នុងការគិតរបស់អ្នកចាំគឺបានន័យថាអ្នកអត់ខ្វល់ខ្វាយអ្នកអត់យល់ពីគាត់អ្នកអត់ស្រឡាញ់គាត់ដូច្នេះហើយទៅវាធ្វើឲ្យមានការខឹងការឆ្លោះគ្នាកើតឡើងអាហ្នឹងគឺជា2ចំណុចដែរវាធ្វើឲ្យមនុស្សឆ្លោះគ្នាមែនទេហើយអ្នកគ្រូប្រាប់ថាវាមាននៅច្រើនទៀតបើសិនជាអ្នកគ្រូនិយាយនៅក្នុងคลิปហ្នឹងគឺវាកាន់តែវែងមែនទេអញ្ចឹងថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងអូខេហើយសម្រាប់អ្នកដែលចង់បានដំណោះស្រាយនៃការបំបត្តិ
การชลุกนี่เอาโยจัดมนุษย์ในขนมกรมกุศลหรือก็มนุษย์ในขนมกรมการงี้เอาโยมนุษย์การคลั่งในหนึ่งโยชิงยาจัดมนุษย์มีแอดแอดโจ้ขนมเทเลกราฟบ้านมีพิซซ่าฟรีในหนึ่งขนมเทเลกราฟแอดมาลินดาดอมบุญเฮาเนี่ยดูหนังพิยาวิดีโอได้เตะเติมตัวหนึ่งการมือจัดมนุษย์การสวายโยบีมนุษย์ก็บำบัดการชลุกนี่นะเอาเนี่ยในขนมเทเลกราฟตายมาดองแค่ดูชนิดแอดโจ้ขนมเทเลกราฟเนาะแอดมาลินดาดอมบุญโอเคได้ตามใบตัวบานจมในดังในการเรื่องสมบูรณ์อภิภิษในการจัดการจมูกการชลุกนี่ใบมันแอดมาลินดาดอมบุญหายเนี่ยอาจจะตามขนมไทยบ้านมันเลยมาลินดาคอมเมนต์คอมเพลตแชร์วิดีโอหนึ่งตะไคร้พร้อมหายเบอร์สันโจ้จัดคอมเพลตคอมเมนต์ทางเดินถ่ายโจ้จัดสำหรับใครนั่งนี้ชื่อมาลินดาแต่หัดปราณสนาเฮ้ยบ๊ายบาย